ให้ขมวยยังไม่ได้กิดยังไม่ได้ให้ขมวยยลจะล้ำไหมขมวยยายท่าเจ้ารวมยงยงเอาขมายชลุกนี้ให้มิงขมวยยลจะล้ำไหมขมวยแบบอัดมันตามดานมิงตังปิดดาวเมานะตังปิดดาวมาปีประมวยปอลชนะมดมาขมวยจะล้ำไหมมิงมาดานเมียนกำนัดยงยงไอ้ขมวยคือมิงจังเอาไอ้ไตปฏิคมายยังสกอลทิพย์เชียร์ทับไตปฏิประกาศจังนะเอาบานสักสบายโดยเกย์กับไอ้เมียนเจปฏิคเนียชลุคเนียวัยประหาคเนียตัดดามกับไลน์คเนียตัดดามตักตัดดามใดคเนียไอ้จังเต้ขมวยมิงอัดเมียนตือกัดกูเรื่องยงยงไอ้เต้ให้ยงส่งเจอลูกองค์กรมาเจ้าปรุงไงในยงเมียนไหลกูกอดเมียนปอดเมียนจันส่งเจอกอดมาให้ยงส่งสุดสดายขโมยดาวกลาหามจดตรีชาสุดสดายให้ดาวใบเจ็ดขมายสุดสดายไปเล่นกันลองสปอร์ตสไลด์สุดสดายจ้าโอเคจ้าจะเรียบสู้ลูกอมการจ้าครับเรียบสู้นะบ้างครับจ้าขโมยมิงนะขโมยเจเจดาวปุ๋ยกายซีบีพีบันไดดาวเป็นขโมยเจให้มิงหามเกโจมาเจมิงวิ่งนายซาเกท้าเจ้าขมวยแต่เจเกบานในจังนะขมวยมีจังไอขมวยประตูประทอยแล้วไปเวลียังเจ็ดบัญชาป้ายจ้าวิอัตเมียนไอต่อตีได้จ้ายังปอบอลคามรายังได้ดาวลูกองค์กรโจมายังบาดจ้านั่นไงโอเคจ้าออกก้นให้ไม่ยัดท้ายปันตายโดยทางการนายยืนปราบมันเกปราบได้นะขมวยใครบ่เคยเนี่ยนะปราปิอาสรุปปรับมิงมาจังนะมิงตกไอ้เกจโจเจเตะเองจังนะไตรให้มิงก็ละมอมชกปราปิทงนทงนได้มิงได้ปราปิทงนทงนในเด็กขโมยนะส่งไปฮอนไซน์ปรากับนัดได้ทักแล้วไงมิงอยากได้ตัวเจปฏิชนไซน์ในเด็กมิงอยากได้เลยจังนะโดยเฉพาะมิงกรอนแต่จังไอ้กรมขโมยขโมยต่างอาคเนียในขนมปังเตยเยิ้งนั่งบ้านสกอลละที่เจ็ดทับไตปัดปากกัดบ้านรัวเรียนเมียนจีวัดดาวิสมาเพียบขเนียดไอ้ตรำตรายไอ้ตาปันนังเต้ดาวิอัดเมียนจังบ้านไอ้ได้ขโมยมิงจังเอาปังเตยขมายเยิ้งนั่งเรียนสุดเทิดเพียบตรำตรายโดยเฉพาะมิงไตปังเตยจีปนมวยเตี้ยขโมยมิงนาบังไงแต่เต้ยัวกับบ๊อบอัดเมียนบัดรุกกับเบาก็ขมิ้นนะแต่ลุยเฉาะกับเบาไปยังได้ให้อัดเมียนนะไว้ขมิ้นอัดเมียนนะชลูขมิ้นอัดเมียนนะอัดเมียนครูธนาจราจอให้พลอยเกมวยเตยมวยเมาติดขมวยอัดเต้โดยชนะเกเรซาสวัสดิ์เพียบพองเกเรซาเอาไว้เกกระรบลัทธิเชียร์ทับไตเกสนาลัทธิเชียร์ทับไตเกเมียนลัทธิเชียร์ทับไตนั่งคือเกกระรบวินัยตั้งฉบับจราจรตั้งปีฉบับเอาไว้ครบซับถึงอ่ะยังมีจังมานแต่ปนังเตะมีอัดจังมานในเตะมีอัดจังเอาเนี่ยทำชีชวนเนี่ยโต้นะมีอัดจังเอาเก็บดึงเนี่ยโต้ดึงคณีมาจัดตั้งจัดได้เช่นให้ยอดได้คณีย่อตื่นลุกเอาอย่าโดยทาวินยกต้นจมวยแต่คณีออกงาครูนไอหนึ่งเตะมีจังเอาเรียกไม้เมียนสัตว์เสร็จไรเพียบโดยคณีเพื่อตามเวตามสนาตามลัทธิตามโดยท่าไว้ได้ยังอาเมียนนะตามฐานะอาเมียนเติร์ดดาวฐานะปีเนี่ยโตเนี่ยปีเนี่ยเท่าไม่เต้เนี่ยโตเนี่ยเตียบนู่นคือเกิดเพื่อตามกันละตีสะเกิดโดยสกเตงจังสกยังเวียอัดปัดนะเวียแซมสกยังนั่นคือเวียอัดเมียนเคยโดยปฏิเกเต้เคยแต่เรื่องโซสไลค์มวยสุดเพียบจ้าหมาหมาจ้าโซสไลค์มวยหมาหมาจ้าจำเรียบสู้เทียนชาออกคนไอสะเรือนไอซ้อไอจ่าสุดได้ป้อนมันยกสักสบายเย็บป้อนป้อนมันยกมาดีซีเย็บป้อนมาดองนี่ปลายปาตกรรมยังจังกราวยังมาตื่นดำไปบางฮางเนื้อเอาไว้ได้จันบานมันเปลี่ยนเลยยังยูนบานเปลี่ยนเลยยังไอ้ยังถ้าแต่จูบตูดขมายนั่งไอ้ดังถ้าตายตูดขมายนั่งดังสกตกไปจีริขมายได้อดจังนะนั่งจ่าวันสพีบบวงเฮียงจ่าเสือสไลมันใบประดายอําใบกระมาเวเตบางสไลอัดไอ้ยังขยมไอ้ขยมยังทรวจจุกไม่ค่อยเข้าใจนะแต่ยังมายัง
ខ្ញុំលក់ដូណាត់ណាបងប្អូនខ្ញុំធ្វើស្ទើរដូណាត់ណានិយាយពីមកលោតសិនលើតុកណាបងប្អូនមានកៅអីយ៉ាងអង្គុយអត់ទេឡើងឈរលើតុកហ្មងក្ដុងឡើងឈរត្រង់លើតុកហើយអอร์ដឺនំយើងអញ្ចឹងណាតាមអញ្ចឹងខ្ញុំមើលទៅមិញអានេះបើយើងលេងខ្លាំងអត់បានទេតោះលេងតិចយកណាតែញុំមួយតែញុំពីរខ្ញុំយកថ្លៃតែមួយហើយខ្ញុំចាញ់ទៅខ្ញុំទៅសារអីចឹងទៅណាលើកទឹកចិត្តអីចឹងថាអ្នកឯងរូបរាងស្អាតបាតសម្អាហែនសាំអីអីចឹងទៅបើសិនជាអ្នកឯងដូចខំដោនដូចថាកុំឲ្យធ្វើឲ្យបៀបចឹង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 អីណាអ្នកឯងជាមនុស្សដ៏ល្អមួយទៅចេះចេះទៅមួយថ្ងៃពីរថ្ងៃមកមែនមកដល់ស្រួលហ្មងមកដល់អត់មានស្អីទេមកដល់ទិញនំឲ្យលុយគ្រប់គ្រប់ទៀតចុះឲ្យអត់សុខចិត្តទៀតអញ្ចឹងណាយើងមនុស្សយើងវាមិនមែនគ្រប់10ទេអញ្ចឹងណាចុះបច្ចុប្បន្ននេះមានការចេះបោះឆ្នោតមានបកនយោបាយចូលរួមខ្ញុំសិនយកមើលសារមួយមានបកនយោបាយចូលរួមហើយតើសំសរនេះបើមិនហៅថាប្រជាធិបតេយ្យអូក្មួយនៅអត់យល់បកនយោបាយចូលរួមហ្នឹងក្មួយអត់ដឹងថាលោកហ៊ុនសែនហ្នឹងគាត់បដោះបកខ្លួនឯង19បកហ្នឹងឯងងាប់ហើយក្មួយឯងមកពីអត់ដឹងអញ្ចឹងបានចេញមកចេះតែឆ្លោះមួយគេមួយឯងជេរមីងជេរអីហ្នឹងក្មួយអត់យល់ទេអាបក19ហ្នឹងសត្វបកហ៊ុនសែនបង្កើតមកពីដុំអាចគោអីហ្នឹងឯងពីវតេបតៈមកមិនដឹងជាបកណាជាបកណីទេបកដែលបច្ចេកមួយហ៊ុនសែនតើបាក់មានសមត្ថភាពស្មើគ្នាដោយបាក់សង្គ្រោះជាតិអញ្ចឹងក្មួយមកពីក្មួយឯងអត់យល់អញ្ចឹងបើអត់យល់អញ្ចឹងក្មួយគួរក៏មើលអីបើមើលឲ្យអត់យល់អញ្ចឹងមើលក៏បានដែរមើលឃ្លីបអំក៏ឃ្លីបមីងក៏បានដែរប៉ុន្តែមកពីក្មួយឯងអត់ដឹងសោះអត់ដឹងអីដឹងមកពីណាក្មួយឯងទៅមកពីណាក្មួយវារាក់សែបអញ្ចឹងណាហើយចាសសួស្តីក្មួយជីវិតពលកោអីជាមួយសម្ដេចខ្ញុំកំពុងឡាយអីយ៉ាប់មែនតែនហ្មងចាហើយអញ្ចឹងហើយក្មួយឯងគូគិតមើលម្ដងទៀតហើយទៅគិតម្ដងទៀតថាប៉ាក់19ហ្នឹងទៅប៉ាក់ចាញ់ពីណាមកដូច្នេះបើអត់យល់ទៅគិតខ្លួនឯងកុំចូលមកឆ្លោះហ្នឹងគេកុំចូលមករារាំងមីងក្មួយឯងរារាំងមីងអត់បានទេព្រោះមីងធ្វើដើម្បីការពារជាតិមិញអត់ធ្វើដើម្បីបំផ្លាញជាតិទេណាក្មួយហើយអញ្ចឹងហើយឈប់ទៅក៏បានដែរឈប់ទៅក៏បានដែរបើនៅតែមកនិយាយប្រទាំងប្រទឹសអាហ្នឹងមិញអត់ទទួលស្គាល់ក្មួយឯងទៀតទេចាហើយខ្ញុំជម្រាបសួរលោកអ៊ំកនខ្ញុំចង់ទុកពេលវេលាជូនលោកអ៊ំកនចាបាទបាទជម្រាបសួរបងលេងអីល្អត្រឹមត្រូវហ៎លោកអ៊ំកនបាទបាទបងអូខេបាទហើយនឹងជាបឋមខ្ញុំសូមជម្រាបសួរពុកម៉ែបងប្អូនក្មួយក្មួយចៅចៅនឹងសូមគោរពកងទ័ពប្រដាប់អាវុធទាំងពីរប្រភេទនិងគ្រប់កម្មកកសិករហើយជាពិសេសសូមថ្វាយបង្គំចំពោះព្រះអង្គគ្រប់ព្រះអង្គដែលបានតាមដានវីដេអូឃ្លីបរបស់ខ្ញុំជាមួយនឹងបងសមាតបាទដូច្នេះខ្ញុំបាទឈ្មោះអ៊ំកនហើយខ្ញុំបាទយុគនឹងគឺមានចំណុចច្រើនដែលខ្ញុំចង់យកមកជម្រាបចំណងជើងបងសមាតក៏ដាក់ទៅហើយដូច្នេះរឿងមួយគឺរឿងមីក្រូហេរញ្ញវត្ថុបាទអូលោកអ៊ំកនអានចំណងជើងផងខ្ញុំអត់បានអានទេមិញសំទោសចាសំទោសអូខេខ្ញុំនឹងអានជូនចាចំណងជើងខ្ញុំសំពល់គឺថាយុគនេះខ្ញុំនិយាយចំណងជើងហ្នឹងប៉ុន្តែខ្ញុំចង់ជម្រាបបងប្អូននៅចំណងជើងហ្នឹងសំពល់បើខ្ញុំឃើញលោកហ៊ុនសែនគាត់ដែលថ្មីលោកប្រធានស្ដីទីសំរងស៊ីយើងនឹងខ្លាំងពេកដូច្នេះខ្ញុំដាក់ចំណងជើងមួយថាបើហ៊ុនសែនកែប្រែមាយាទណាកែប្រែមាយាទហើយធ្វើល្អចំពោះប្រជាពលរដ្ឋខ្មែរអានឹងបើសិនជាហ៊ុនសែនមិនព្រមធ្វើដូចខ្ញុំនិយាយគឺហ៊ុនសែននឹងប្រកាសជាត្រូវចាញ់ចាញ់ចាញ់រាសីរបស់លោកប្រធានស្ដីទីសំរងស៊ីបាទដូច្នេះណាខ្ញុំអត់មានខ្ញុំផ្ញើទៅបងខ្ញុំបានទុកខ្លួនឯងបាទដូច្នេះនឹងចំណងជើងហ្នឹងអូនេះនេះចំណងជើងហ្នឹងគឺ
យើងនឹងនិយាយពីរឿង micro finance micro ហិរញ្ញវត្ថុហ្នឹងគឺរឿងនឹងវាចាក់តោងសម្បោមនៅក្នុងរឿងស្រុកខ្មែរក្នុងរឿងដែលពួកនឹងមកជិះជាន់ប្រជាពលរដ្ឋខ្មែរគ្នាក្រហ្នឹងខ្ញុំគឺឥឡូវពួកអ្នកក្រហ្នឹងគឺថាគ្នាជាពាក់បង់ micro finance ហ្នឹង micro ហិរញ្ញវត្ថុហ្នឹងគឺចំនួន8 billion dollar ហើយ8000លានអាមេរិកកាំងបាទហើយមួយទៀតទៀតគឺយើងនិយាយពីរឿងចិនតបចិនដែលចិនតបចិននៅហុងកុងនៅកោះកុងហ្នឹងបាទហើយមួយទៀតយើងនិយាយអំពីរឿងដូណាល់ត្រាំនឹងទៅជួបមេចិននៅហុងកុងដើម្បីដោះស្រាយបញ្ហាហុងកុងហើយតាក់ទងនឹងរឿងស្រុកខ្មែរបាទគាត់ទៅខ្ញុំនឹងផ្ញើឲ្យគ្រារូបឥឡូវហ្នឹងហើយដូចទៅហើយចង់បញ្ចប់ខ្ញុំនឹងនិយាយសាររបស់ហ៊ុនសែនផ្ញើទៅជូនប្រជាពលរដ្ឋហុងកុងបាតកោនៅហុងកុងបាទដល់ម្លឹងបាទបាទខ្ញុំអត់ដឹងបាទដូច្នេះខ្ញុំនឹងសូមជម្រាបទាំងអស់ហ្នឹងតែមួយឥឡូវយើងនិយាយរឿងហិរញ្ញមីក្រូហិរញ្ញវត្ថុដែលគេល្បីដល់គេធ្វើកសាងជាតិហ្នឹងណាគេយកអាមីក្រូហិរញ្ញវត្ថុហ្នឹងមកនិយាយបងប្អូនឃើញនេះវាមីក្រូហិរញ្ញវត្ថុហ្នឹងគឺលុយធំហ្នឹងគឺមកពី money international money មកពីហ្នឹងប៉ុន្តែខ្មែរអ្នកកាន់កាប់ទាំងអស់នៅស្រុកខ្មែរព្រោះ international គេឲ្យលុយហ្នឹងទៅខ្មែរហើយក្រុមហ៊ុនខ្មែរច្រើនណាស់ក្រុមហ៊ុនហិរញ្ញវត្ថុខ្មែរច្រើនណាស់ដែលចូលទៅកាន់micro finance ហ្នឹងដែលខ្ញុំបានរកឃើញណាដូច្នេះក្រុមហ៊ុនច្រើនណាស់ហើយខ្ញុំនឹងជម្រាបនេះខ្ញុំសូមជម្រាបបងប្អូនមួយឥឡូវបងប្អូនមើលនេះច្បាស់នេះក្រុមហ៊ុនទាំងអស់ហ្នឹងឃើញទេទាំងអស់ហ្នឹងខ្ញុំប្រាប់ថាមានទាំងក្រុមហ៊ុនស្អីខ្លះបងប្អូននៅស្រុកខ្មែរដឹងហើយគឺខ្ញុំនឹងជម្រាបមួយគឺក្រុមហ៊ុនបាសាក់បាទក្រុមហ៊ុនប្រាសាក់ក្រុមហ៊ុនមួយទៀតគឺក្រុមហ៊ុន Cambodian Micro Association សមាគមហិរញ្ញវត្ថុកម្ពុជាក្រុមហ៊ុនមួយទៀតក្រុមហ៊ុន Camera ក្រុមហ៊ុនមួយទៀតគឺក្រុមហ៊ុន Emerald ហើយក្រុមហ៊ុនមួយទី4ទៀតហ្នឹងគឺក្រុមហ៊ុនសាខាសហគមន៍ហិរញ្ញវត្ថុសាខាសហគមន៍មីក្រូហិរញ្ញវត្ថុកម្ពុជាក្រុមហ៊ុនមួយទៀតគឺគ្រឹះស្ថានហិរញ្ញវត្ថុគ្រឹះស្ថានគ្រឹះស្ថានហិរញ្ញវត្ថុinstitution ហើយក្រុមហ៊ុនមួយទៀតគឺក្រុមហ៊ុនគ្រឹះស្ថានញ៉ាដល់ខ្ញុំជំរាបហើយនឹងក្រុមហ៊ុន Emerald ហ្នឹងគឺបានន័យថាក្រុមហ៊ុន micro ហិរញ្ញវត្ថុបាទអាហ្នឹងឲ្យមានធនាគារមានឥណទានកសិករគេមានអីច្រើនហ្នឹងហើយក្រុមហ៊ុនដែលមួយទៀតហ្នឹងគឺ Royal micro ហិរញ្ញវត្ថុPLC បាទអញ្ចឹងទៅយើងឃើញថាតើអ្នកណាខ្លះដែលកកាន់ក្រុមហ៊ុននឹងនេះខ្ញុំជម្រាបរូបថតឲ្យបងប្អូនជួបរូបថតបាទនេះរូបថតបងប្អូនផាសស្គាល់ខ្លះរូបថតហ្នឹងបាទមកខ្ញុំមើលពីឆ្វេងទៅដល់ស្ដាំហ្នឹងទាំងអស់ទៅបងប្អូនឃើញរូបថតហើយណាឃើញទេច្បាស់ហើយបាទមានសើច្បាស់ព្រោះខ្ញុំនឹងហៅឈ្មោះបាទនៅលើគេបង្អស់គឺមួយហ្នឹងគឺលោកប្រធានប្រតិបត្តិការក្រុមហ៊ុនក្រុមហ៊ុនប្រសាក់បាទចំណុចមិនឈ្មោះប្រសាក់ហ្នឹងគឺលោកប្រធានគេហ្នឹងគឺឈ្មោះសាមសេណាជាតិសេណាជាតិបាទគឺគាត់ហ្នឹងជា executive officer ហ្នឹងគាត់ខ្មែរហើយនឹងមួយទៀតគឺdirector ធំហ្នឹងគឺ director ហ្នឹងឈ្មោះគាត់មសឿចាន់ធីវឈីងអៃណូទើសគាត់ជា chairman ហើយគាត់មកពីហុងកុងមកពីចិនហុងកុងប៉ុន្តែចិនហុងកុងហ្នឹងគាត់ចូលជាមួយពួក Red Cross Council គឺក្រុមកុម្មុយនីសហ
nơi Hồng Kông nè, trong Hồng Kông nè. Hỏi tí bấy cứ chân mò chân đáy, khi mình bàn khơi cho con mò bì nào thế, bần tay tí bốn cứ trong mò bì bà tê à, à, à rạp, bà tê à, nâng cứ chmô lô gà Aisha ra, bà Aisha ra, bà. Với tí prám, cứ chân mò bì Hồng Kông, còn sẽ chốt nâng council, red council cái năng ảnh, bà. Sẽ khăn cùng nít, để thư ca mối phụ cùng nít. Hỏi tí prám, cứ lúc hợp văn vụ, còn chỉ chân chết Việt Nam, còn mau bị Việt Nam, bạn. Tí phẩm mũi, để dương bà róm, rồi chỉ Việt Nam cái đây, hay để lúc chân bị nẹ, ấy bị nẹ nâng mau cái đây nâng. Cứ tí phẩm mũi, cứ thông nâng. Cứ bộ nâng, cứ còn chung một con, cứ mà xứ Phi Kalara, cứ còn bán dô à mấy, còn mau nâng châu cho mỗi cổng hôn là bà xã nâng, quát chỉ để rách tớ, hỏi quát do là biết thương, quát do, quát chỉ Islamic finance, Islamic phong phôn. Biết thả Islamic phôn đó ná, nhầm xong bỏ prai. Cứ bộ nâng, ai chỉ bộ ISIS, bộ Al-Qaeda, thằng ốc đại American sọp bằng phôn, bộ nâng cứ American cắt do lùi ít cục sọp. Tại sao bộ nâng, khi ông đừng cho bác ta quát do, quạt dô à quạt đại tật tuôn lôi vì ai âm ế nâng máu cứ quạt dô quạt cho cơm hôn là phá xạ nâng hỏi quạt lập biếp quạt thơ ca nâng cơm hôn phá xạ nâng cứ quạt dô lập biếp Islamic finance bóng phố sẽ đọc dô lấy Islamic finance cứ dừng lưu biện nâng dừng khoản thế rẻ cam á nâng á ba nâng sao rẻ cam là thế rẻ cao một rẻ cao ba biết board director ấy bộ nâng cứ ai do lôi bị sốc máy tới chừng trăm phía và có đại American cũng bung tập vay nơi Iraq nơi Afghanistan nơi ấy chẳng ngon nâng ai sợ bộ bị và có nâng Krutna là đại American sốc cũng phát đại bộ nâng với chẳng ngon nâng ai để thua ai Krutna đối chơi dương chẳng ngon như chừng máy bóng bóng nhưng trời phải dặn vì bố sọc dưỡng kia mình phát tế cả nà là biếp rô xì cho mỗi bộ Islamic finance này nâng hỏi cho mỗi chân tục bay khuôn mà Hồng Kông và khuôn nó không red cái hai là red cross red council nâng cứ ọt bá này sợ bộ cùng đấy nha bộ nâng châu thư ca vì thư ca ở chân cùng đấy với việc mà căn là sọc mai nâng căn sợ thông thông để bỏ xạ chân tạo nhập đứng và cầm hôn bớt sắc dạy sọc mai nâng còn miền ca pra ở bóng phôn dô lùi tự đại cứ miền ca pra ai trả nà đối chơi dương tôi tập chắc ở rộng bóng phôn mình bàn tê thì bố bàm lịch ra căng kỳ đâng vì bộ nâng chia vì sách Islamic finance nâng cứ mình bàn đi cứ American kỳ đọ kỳ bất bóng nên từng hóa với bộ ní cứ cho việc rớt cho sốc vì dô lùi thì dương đạn nâng không băng viết vì dô tôi chỉ mùi hai vì mà nói dương quên tê rồi cả mấy căng kì do lôi vì thằng ót nâng kì bọc co lôi nâng trào mà kì đọ cho thằng ót mình đang thở lôi nâng ban vì na kì ót khe đấy cứ kì đọ cho thằng ót nâng được trong chuẩn bị rụng thọt nâng á để trong chuẩn bị nè cả đài đài nâng cứ nâng ngay nâng ngay và nhẹ đài nơi nơi càng cống kì càng cống kì rụng bay á rụng tì bay bởi vì Saddam đài mà họp mà mồi tì bay nâng cứ còn Islamic finance ok tí bay nâng ba tầng áo đi nhé, bà. Nâng à. Nâng à. Bà. Để chân khuyên chứ bác. Khuyên nhé, bà phôn. Vì cái nông chân chân bay nhé. Vì dùn. Dùn bà phôn khuyên dùn cứ nhẹ tí bí nâng ba ta nâng chọp nâng lúc ba tầng áo nâng cứ nhẹ tí bí nâng. Cứ nâng cứ dùn nâng cứ nhóm bằng rịt chứ bác. Bà mê bà phôn sẽ nông mớ. Nhóm bằng rịt chứ chết chết cho nhóm sâu nó chết. Bà. Nên nhà bọn bố nè, nhầm bằng lý kế này dùn, bọn kênh mục dùn ấy. Dùn, vậy dùn là nâng khuyên dùn sở rây thế. Là dùn này cứ cùng đi thôi. Thế nế, à nâng dùn này. Vậy, à tí bây đặc trong dễ dạc quật, do là biếp thơ ca, rồi bọn đồ rô xí, rồi biếp phụ Islami nữa nè. Bọn bố mới mục qua chú bác nè. Bọn bố tư ná, chú bác nè, nơi mà tôm dùn nè, qua tầng áo nè. Tôm nè nè ngay. Bọn con khơi nhé. Mục nó không
mục năng đôi phụ Islamic năng bà đôi chết chắc bác nà bà phụ để khôn sáng ai phụ năng thơ cứ việc cụ sản án à rương năng hỏi ta nà nà đại bị phúc lô kì phây vào rõm năng ta nà nà đại tự tù cụ sản án đại tự bẹ lôi kê đó bầm bay cao áp bầm bay bêl dân cư mà bọn liên đà la ta hỏi nhá nà nà chìa nà tự tù cụ sản án bà phụ như kì xê microloan đủ mò hèm then go to the Cambodian in Cambodia bà phụ nè nhà đây tự tù cụ sản án bà phụ khơi nhá nè nhóm đạo rụt năng nana bà phụ khơi nhá sợ ta riêng khmai nè riêng khmai tự ngô nè cả sẽ có cầm mà có mà có thơ sâu chua sài xây tự ngô nâng cứ nhạc rô cụ thông nâng à nâng ai đại ai quát nâng quán biết lôi xô kết à lôi nâng bọc bốc sở rốc mà sâu khmai chùm tẹp bằng bấy bọn liên lai nâng tôi chứ nâng miên lôi xô kê tê còn miên tê còn tơi tờ rốt tơi krai bà tê đạp bây rô lôi mà xô kê hỏi rưu quạt tới sọc xiêm, sọc rê, sọc xây thương ổn nâng bà làm bây rô lôi mà xong kê hỏi đây nơi tử mê nâng cứ kê lôi kê vô đây quạt tiết vì phố quạt thật chơi lôi kê kê quạt đạo phong đầy phong đầy phong tia thương ổn tôi chơi quạt rút quạt tới nâng kê tử rô lôi mà toàn đạo bây khai kê đọt đầy chẳng hai bán chê phụ nâng ấy vô lôi riêng dương nâng sra chùm ca bóng vô khơi nhắc kê khơi kê bà trắng sất tử rút nhạc sra nhạc chùm ca thương ổn bóng vô khơi nhạc anh nói khi em bằng riêng nuôi nuôi bom bom khơi làm bây giờ sản lộc dồ là vây được khi em trong dưới đã chụp đỏ này tránh rồi bom bom khơi một mùi bom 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 khơi như cô nè cô hay phong chua sẻ nè khơi nhé nâng nhà sài sao thay khơi nhé sao tập quan trắng ở đây lắm cứ thả ọt lôi xong kế cứ cái ọt giờ đây à với ông giờ đây à phụ nó mới được trong dưới mưng sở phụ lục hôn san tôi có nâng hai muối tiết khi ông nâng phải trở bom phun mưa ở trước mắt tiết khi ông một bên thơ ní làm bây giờ chia phải doi là na chia phải doi là na thế phần là khi ông kịp máy hãy bom phun thơ sai chúng ca đã khi ông mở rộng đó với cua sa khi ông sợ chụp biết financial micro hệ răng vật thô nâng và chạy tin chưa những ai về tới chỉ riêng thùng và mình sẽ hỏi khi ông bà róm nữa riêng thằng ông nó ngay để khi ông bà róm để khi ông dễ những đam bay khi ông prap chấm riệp bom phun phong hỏi chấm riệp bom phun khmai thằng ngó ở cột dồn mình sẽ lôi cãi bom phun ai thử bán ai đọ bán cột đọ tư còn tục tỏ tiền vì pro lôi ni hơi để bom phun thằng khát bóng nó bê để lục thiên lấy chi xong đường si cho được với những cứ lôi nâng khang bỏ tế cái phụ nâng rốt cho sâu khái, rốt cho sâu cứ dương khát bóng lôi cho ra nè. Với bóng phố nè, thì là rụt thông thôi nè. Bóng phố khơi nhờ sở đấy. Thế có tờ tùm sâu chú ấy chứ nè. Khơi nâng nâng nhẹ đại tờ tùa con trâu, và tờ tùa rõ cuộc. Mà hà phây, mà hà sấy hà nì phây đó. Cứ chẳng buộc quá nè, bà. Anh nâng sẽ tờ rương chẳng à. Hay, tầng ốc nâng ngay để chẳng còn chẳng riêm. Nâng hai nhẹ đai quạt tự tùa mà hà phây nơi phê để lôi để quạt dô tự đạc bóng nâng á, dô tự đạc bóng nâng. Vì chân hai dương trời tập phải giác bóng phôn ọt bàn thế. Vì bóng tự ngọt để chân bàn chùm riêng nâng, chân mà rô mình toàn ọt thế. Và chân mà rô chân khinh bóng tầng pram phù mùi nâng ấy để tự tùa hệ ranh à micro hệ ranh và thâu nâng. Cứ được chân chùm riêng chùm mùa khẳng lưu chân. Và tại background bọt rách tử cứ nhẹ đại căn cấp thông ai miền lôi đặt đàn tôn nâng cứ sật tập hiện chớn màu bò tê chúng ta cầm hôn đừng bay đôi khi chăm rau ban tập muối thế cứ cầm hôn để chăm rau khơi mấy những cứ cầm hôn mùa này nữa bò bò mùa hè của xây prasa nâng bạn vì cho nên miền cầm hôn buồn pram tiếp khi mình sai chữ tỏ tiền bạn hỏi một lần nâng khi em nâng tỷ phí khi em dây bị rương tọp chân nơi đại kỳ thư sắp ngay kỳ mà thư mù là tham cho mỗi hôn sai này sốc chất tựa lôi kỳ đàm bây tựa tựa đàm bây thư mù là tham ở chân thư mù là tham nữa nè bà hồi anh nâng cứ rương khu thân nạ nè cả sách nâng khu bật tê
dừng dây tầng Bangkok Post, Azajari, Sydney, nơi Sydney đại lục và thiên Australia, hoặc cái site Asian Time, Bangkok Post, cái site tầng Oc, cái site xem tiền, Wall Street Journal, nơi Amrit, hoặc là mỗi tiết cứ rương cứ cái site thông mỗi đài nó cứ cái site thằng Asian Post, Asian Post nó cứ The Asian Morning Post, nâng cái site nâng tầng Oc, cái quan trọng bộ nâng sơ phía chớn, cái site được trong trường điệp rõ nâng phía chớn cái nơi ជិះចិននឹងគេទៅសេគេទៅសេប្រាប់យើងឲ្យយើងគេប្រាប់ទៅពិភពលោកឲ្យជួយផងបើមិនជួយទេគឺខ្មែរនឹងធ្លាក់ខ្លួនទៅជាខ្ញុំចិនហើយការពិបាកនឹងគឺពិភពលោកទាំងអស់ពិបាកពីព្រោះយើងត្រូវការសមុទ្រចិននឹងបងប្អូនសមុទ្រឈូចិននឹងដើម្បីធ្វើនិយាយចោដោយអត់បងថ្លៃព្រោះនឹងជា International Water ទៅបីឈ្មោះសាយ៉ាណៃឈីសាយឆៃណាស៊ីក៏ដោយប៉ុន្តែយើងអាចចូលទៅនឹងធ្វើចរាចរដឹកបញ្ជូននិវ័ន្តនឹងដូចចំជម្រាបចឹងនិវ័ន្តដឹកចូលតាមប្រទេសទាំងអស់ដែលប្រទេសក្នុងពិភពលោកហ្នឹងបែតសិភាគរយហ្នឹងគឺចូលទៅសាយឆៃណាស៊ីវិញគឺ ត្រឹមវាប្រាំបៀសបំពេលត្រឹមយ៉ាងប្រាំបៀសបំពេលត្រឹមយ៉ាងបងប្អូនដឹងហើយគឺមកត្រឹមយ៉ាងវាមកពាន់បិលយ៉ាងដូច្នេះហើយមកបិលយ៉ាងវាមកពាន់លានដូច្នេះបងប្អូនគុណទៅវាមកពាន់លានដុល្លារច្រើនណាស់មកប្រាំបៀសបំពេលហ្នឹងគឺបំពេលពាន់លានដុល្លារអាមេរិកកាំង ដូច្នេះអានឹងឯងគឺអានឹងឯងដែលខ្លាំងបំផុតនៅសៅយ៉ាងឆៃណាស៊ីនឹងដល់ចិត្តគេឃើញថាបើសិនគេបិទអស់នឹងកុំអោយអាមេរិកកាំងចូលកុំអោយអឺរ៉ុបចូលដឹកអីវ៉ាន់នេះពពួកដឹកអីវ៉ាន់តាមកប៉ាល់វាថោកជាងដឹកតាមកប៉ាល់ហោះបើមិនអោយពួកអឺរ៉ុបពួកអាមេរិកកាំងនឹងចូលគឺចិនអាចចំណេញយកពលអ្នកឯងចូលទៅសុំច្បាប់ចិនគឺកាលណាសុំច្បាប់ចិនហើយអ្នកឯងត្រូវតែបង់តាក់អោយគេ បងតាអីគឺវាខុសគ្នានឹងយើងធ្វើអាកាសបើយើងបើកអាកាសឲ្យតែយើងចូលស្រុកគេគឺគេយកតាក់ឲ្យដូចថាយើងទៅស្រុកខ្មែរអញ្ចឹងពីតៃវ៉ាន់ទៅស្រុកខ្មែរពីស្អីទាំងអស់ហ្នឹងគឺយើងបើកតាមស្រុកយួនតិចមកបានវាចូលមកស្រុកខ្មែរបាទដូច្នេះកប៉ាល់ហោះក្រុមហ៊ុនកប៉ាល់ហោះនេះគេបងតាក់ទៅឲ្យយួនបាទហើយឲ្យយួន คือยวนนั้นត្រូវបានតាក់ពីក្រុមហ៊ុនកប៉ាល់ហោះពួកគេមានប្រដាប់គេចាប់អត់បោកគេបានទេអ្នកឯងត្រូវតែបងតាក់បើមិនបងតាក់ឲ្យគេទេថ្ងៃក្រោយអ្នកឯងបើកចូលគេអាចបាញ់ទម្លាក់បានបាទដូច្នេះត្រូវតែបងតាក់ឲ្យគេបើតាក់នឹងវាថោកដល់នៅឆៃណាឆៃសាយណាស៊ីនឹងវាថ្លៃវាមិនថោកទេវាថោកជាងកប៉ាល់ហោះដូច្នេះយើងមិនបាច់បងតាក់ទេ យើងមិនបាច់បងអីឲ្យនារាទេឲ្យតែវ៉តដឺនឹងគេហៅថាអ៊ីនធឺណាសិនណលវ៉តដឺអាទិត្យនឹងទឹកដែលយើងបើកនឹងនៅក្នុងអន្តរជាតិនឹងទឹកដែនដីរបស់អន្តរជាតិដូច្នេះយើងអត់មានបងគេទេវាខុសគ្នានឹងយើងបើកតាមកប៉ាល់ហោះបាទយើងយកដឹកតាមកប៉ាល់ហោះអញ្ចឹងបាទវាថោកណាស់តែចិនវាក្រេស៊ីវាអត់ចង់ធ្វើអញ្ចឹងទេវាថាត្រូវតែបិទអាមាត់ទ្វារចូលនឹងគឺមាត់ទ្វារចូលនឹងគឺ ស្រុកខ្មែរហ្នឹងឯងបើវាធ្វើតបបានដាក់នីវាចម្បាំងវាបានស្អីបានកប៉ាល់ហោះវាបានហើយវាគឺថាវាទិញហ៊ុនសែនហ្នឹងហ្មងដើម្បីមកធ្វើហ្នឹងដើម្បីទប់ស្កាត់កុំឲ្យពួកហ្នឹងចូលស្រុកហ្នឹងទៅទេទៀតចូលសៅសមុទ្រចិនខាងត្បូងហ្នឹងទៅទេទៀតដូច្នេះបើមុនចូលអ្នកឯងត្រូវបងឲ្យវាដូច្នេះគឺពិភពលោកអត់បានច្បាស់ខាងគឺមិនបានច្បាស់ខាង ហើយត្រូវដឹងថាដែលយួនពីថ្ងៃហ្នឹងខ្ញុំឃើញកសែតយួនចុះហើយសាច់ចិននៅយួនចុះកំពុងយួនហើយចិនកំពុងលេងគ្នាមិនទាន់វាយទេប៉ុន្តែកំពុងឆ្លើយឆ្លងគ្នាពីរឿងឲ្យកប៉ាល់យករីសឺតប្រេងកាហ្នឹងណាចេញពីដែនដីទឹករបស់យួនព្រោះសៅឈីសៅសមុទ្រខាងត្បូង របស់ចិនហ្នឹង
cứ tha vì miền juôn nó không nâng đài vì cho juôn cho ấy à lấy nâng à chân nâng vì cho cái pa sau chiều rồi bring card nâng từ đó à juôn này đây tất cả bao juôn này rồi juôn bị prap à do chân nhận đại khan mà mình do chân những cái miền rừng rồi cho nên tới tâm pi về ngay nâng trong tâm mơ bị sao ngay thì trong bàn thọ ru cái chuông bàn phồn rồi cho nên tới khi ông nâng thọ sai với khi ông miền pel nhóm nâng nhà châu từ tiết làm bài thọt châu rúp đại duôn đánh cái bao chân nâng ở chân hay cái bao chân đại từ từ sáu triệu rồi bên cá nâng sai nâng sầm mắt chân ngang bông đại châu từ đại duôn nâng từ đại sầm mắt duôn nâng cứ escort cứ đắc từ cái bao nghe về chấm măng rồi bao chân tiền đắc từ nâng hay cái bao nâng đại nỉ nâng quan kiêm nâng khơi cả chấm non nhóm năm chất sắp bì mà bọn bọn chất bì dưng tờ rô bình cát nè kô bò lò vay. Kô bò lò vay nâng dưng chô tớ, kà bà tờ hiên dưng với tôi chứ. À kà bà dưng ngọp hai Amerikan ai phân phân nà rồi. Bình dưng bình đắng dưng chi cho bán nè, dưng tờ chi mà rơi đáy lên chắn dưng chi bán là bì bình đáy. À kà rộng hôn sơ nâng với xong nó ọt tờ vô chê, vì mọ bánh tịch tìa. Chẳng à nâng đôi kia nâng chân khai nâng dưng sắp ngay nhỉ. Lý trách bánh nhà hà nâng vì ai tốt xây bán bởi chân mình prong sẽ đạp dùn thế dùn của miền của bao chẳng băng thông thông đá nghe vì chẳng băng đá lý trách nâng miền bánh nhà hà bởi chôm tổng nghĩa với nhà nà đã từ tù cổ thân á căm bởi chìa căm bởi chìa bà cứ về lê nháy bởi cả bao ho nghe vì chẳng băng ấy trở nơi căm bởi chìa cứ dùn về miền của bao ho vì lo lo tràn đá vì mà tầm lẹ cứ tầm lẹ cóc cong nó cứ đây cam mà chìa tầm lẽ thằng ông tầm tinh à toàn chân nó cứ nâng à quanh bên tầm juôn đấy chăm chưa chưa thì phục vụ ai chui nồng nồng tiền rồi chứ này dương mình tới tốt của tên dương ao chi sừng kềm rồi bao juôn chân ai mau sầm lấp mai đôi chầm juôn mai của hôm đại đại sầm lấp chi phù hợp dương phi bề liên nhẹ tiến này dương đánh khát dương ao trời ca chân tề bà nâng à thằng ông thằng hai đại lục của thiên đại ti xong được gì còn trời tàn trường châu sọc mai được quạt bàn bậc cát chỉ phơi cá bóng phun đằng ấy cứ ngay bổng buồn khai về chỉ cá cho năm pi pon đo bổng buồn bóng phun complete nhưng khi được bóng phun qua chạm được tua con nát rọp pon rọp mờ nè rọp sai nè chạm mưa tới rọp sai nè bà rồi chơi riêng nâng cứ riêng nâng trong phải chop hay bóng phun miền sầm nua ấy về riêng sang là China Sea hay nâng micro hệ răng nhất hệ răng nhật ấy nâng sâu mê ta xuống cho mỗi người đôi chỉ rương tọp chân nơi riêm nơi riêm cả bông phai riêm dương trang nâng hồi đại cầm bông này viêm bông thơm bông ấy dọc ngay nâng kỳ thọt nâng nâng sát tờ lây ấy hôn xe này bạc ca tiệm banh ấy bạc ca tọt cho thầm mên ca bất mê này rương nâng rương ca bất rương thóm ná bố kỳ thọt ban tầng ó lấy cả xe tư chăm dính chăm phẩm mang cả xe buôn pram phổng vui cả sách nó không bị phục lúc hay nói chung với sọc khai nâng thật tế ở riêng nó có kì miên ca bảo rõm tăng phì sang của bùa nâng tăng phì ấy thằng ốc bà kì bảo rõm nâng kì khai chân dô sọc khai nâng dô khôn sai nâng pra đàm bây bằng pinh mà hãy chả ta rồi bọc luôn bà bằng pinh mà hãy chả ta bọc luôn rồi cho nên khôn sai cứ sọc chất thơ thằng ốc còn ở gây cho mỗi chân thật còn tập tuôn thằng ốc tập tuôn thơ thằng ốc chân ôi lôi còn bảo man bê dân nâng đàm bây mà phương nơi của bông và nơi của bông phai nâng hai cậu đôi trên nơi krong xe nụ này vì thế làm bây nên nâng cứ quạt sọc chất do lôi chân mà thôi chân hai lôi nâng cứ quạt ai cà phía lật thị rồi bỏ quạt tầm này rồi bỏ quạt tục ai cru xa quạt thật tiết của quạt do lôi chân nâng mà tinh ở vốt tinh dự kriêm ấy bong phôn đăng ấy tinh ở vốt tinh ấy nâng tụ bây khmai dương ạc miên chú băng mùi nả na xây nả na nâng cứ một tinh ở vốt tinh ấy cứ quạt tốt sầm lắp và chia phô rắc mái mỗi chân đối chùm nguồn chân nói phô lắp thì sầm lắp mái dương chân tôi chạy bó phô là nâng ngay trong chùm rìu à lấy bà ọt miên sầm nua tế ọt miên đấy bó ngoài miên này ọt dạ à lấy làm bây nghi tiết cầm ai việc khát phếu khi ông xông chạy muối bây bó phô sẽ đáp thì rương hôn sáng các thay thay những từ men thay thay những mới được chặt lại bàn tay lõ những cua tại châu mà chặt bản chạy những chặt chun bản à nhà hỗ trợ
Nhi. สปีดเจอมาสปีดคือถือกระบาลออกไปได้สปีดติดปากลูกไหนหากเชื่อมสมรำผมมาหรือยังสองคนมาเข้าไปหรือบ้านไหนตั้งเรื่องเธอสปีดแบบเราให้เชื่อมตามย้อนไหนต่อมา แต่แล้วนี่ผมกับผมประกาศรุ่นที่เกิดเรื่องก่อนมันกรรมใจเกี่ยวกับการกระจายบัตรเกี่ยวกับเรื่องก่อนนะครับเกี่ยวกับการเรื่องก่อนต้องช่วยคือคำถามมันจำจุดสารแจ้งที่ต้องเข้าจ้องเอาสมองเอาเบาตอนนั้นมันชูมาได้ทางเรื่องเราจะขโมยหรือเปล่า จุดเรียกก็ยึดไอ้สหประชาชาติแต่ช่วงมันยังบัดยังปักใดได้บัดจะต่อเตี้ยพวกล้อบอมบอลกูสไลด์จับกระตามจับลูกนอนตื้นอะไรที่ตื้นอะไรทุกบ้านอันนี้เนี่ยพี่บอมบอลจำเพี้ยแต่ยังจำเพี้ยแบบก่อหรือซ้อมอย่างสี่ พวกคณะปะสังกูชีตถึงอ๋อมันไตรคณะปะสังกูชีตอะไรขมายถึงอ๋อนึงแต่โจคณะปะสังกูชีตสับเพียรแบบก่อหรือบางคนใส่เลยโจเรื่องใดยังเราซีจะบุยปุ๋ยอิสลามมิสอิสลามมิสฟายนั้นเนี่ยอันนั้นมันเจ้าทุกไอ้ฟองตึ้งอิสลามมิสนั่นคือปุ๋ยเพียรแบบก่อไม่ก็คนใส่เนี่ยแล้วที่มีพ่อตังกลุ่มไอ้ตาเพียรแบบก่อ ไม่ก็มันเจ้าพวกนึงแต่ครูนไอ้นั่งอยู่เพียรแบบก่อตึ้งแต่โรซีบนเพียรแบบก่อไอ้โดยใช้เรียมันเพียรแบบก่อครูนไอ้ยังโดยซอมซีก็แต่โจไอซ์แต่โจอิสลามมีไฟนันหรือก็แต่โจไอซ์หรือก็แต่โจอัคไคดาปิงกาเมาเรื่องไอ้ว่าเจ้าก็เพียรแบบก่อคอยมวยเทียบแต่จับครูนเอาแต่ลูกซอมรังซีเฮิร์นเจย์มาซีมาดอซิงคนสั่งจับครูนก่อนเจ้าลูกซอมรังซีตัว มาเลเซียประมาณไงเนี่ยอะไรนึกซิดนีย์ประเทศออสเตรเลียที่นั่นมันต้องจับก็ตื้อนึกสตาร์ซีเถอะประเทศตุรกีนั่งเจ็ดคนสั่นนะวิปเซออสเตรเลียซิดนีย์ออสเตรเลียปุ่นคนสั่นฉลาดนะฉลาดนะแต่เธอโรซีเลยนั่งโยติงเตียสรบเลียนนาลาในออสเตรเลียติงไอ้มันจับนึกซ้ำนึกซีเถอะ มันจับตึ้งจับสไลด์โลลาจังนวมคลองตะเกียจจับตึ้งจับหนึ่งตึ้งแบบไปไอ้ลูกซ้ำนึงซีโจจะคายตีผมคายตีดอกมวยไปจากกาไงผมบวนนั่งนั่งผมว่าจับไปง่ายปีพุ่งลูกซ้ำนึงซีเจอตึ้งเวียนบอกติดใส่สมบัติติดบุกหน้าอเมริกันยึดใส่สมบูรณ์เขาเสนอทอมน่ะทอมก็ตึ้งจะมุ้ยโดยใช้คำท่ามันสรวจจับในลูกคนสารจังบานเต้ เฮ้ยมันตายปนนกกรรมกรในเซียมกรรมกรในไทยในเซียมอะไรกรรมกรกระเรกรรมกรญี่ปุ่นไอ้บองปูนขมายถึงอ๋อจนเชิดขมายอเมริกันขมายออสเตรเลียขมายปารังขมายอังเล่ขมายอะไรบ้างตั้งแต่ตามลูกซ้ำเรื่องซีคือถ้ารบปอนเนี่ยเฮ้ยนั่งบอเต้กับไซทอมทอมโตไอ้โจโตจะมวยถึงอ๋อเฮ้ยนั่งตำนานเรียกเก เรื่องจำจำเยอะกว่ารบนึงแบบมาเพย์ผมไปประเทศวิจารณ์เรื่องจุ่มวิจารณ์รบนึงประมาณประเทศเตี้ยเกิดตัวสายสับผมไปประเทศโบกนาอเมริกันอันนั้นคือจับจับอันนั้นจับตัวลูกซ้ำนั่งซีเนี่ยก็บังยีจึงทลองนะลูกคนสั้นเมนนะสับตัวบ่าทลองนะอะไรเจอจับตัวก่อนเนยตานก่อนเนยอาซีนึงตาเอาจะจ่อซีจับอะไรจับเขาเถอะตอนก่อนตัวสกมา แบบนั้นสมชลอยจะรู้คนสั่นแบบนั้นเมียนสนุไปไปขมาสนาหาเจ็ดเกสัวลูกกรมการถ้าชลาเย่ขมาสนาหาเจ็ดเกสัวมวยตีมวยขมบ่าวเดียอิตซูนทุกปีเยาว์บัฟเฟอร์โซน it is a very khmer obligation and ensure that will not happen ตีปีเกิดท่า do you think that khmer need the mass rally like Hong Kong จ้ะให้
ទី3ហ៊ុនសែន is a Pol Pot repeat what are we doing to stop that from happening បាទ3សំណួរបីសំណួរល្អខ្ញុំសូមឆ្លើយខ្ញុំឆ្លើយខ្លះហើយបើឥឡូវឆ្លើយម្ដងទៀតចុះសូមឆ្លើយថាសំណួរទី1ថាតើខ្មែរនឹងជា war zone សម្រាប់ចិនហើយយួនអានឹងប្រកាសហើយបើសិនជាហ៊ុនសែនធ្វើស្អីចំពោះគណៈបកសង្គ្រោះជាតិដែលចូលទៅនឹងគឺខ្មែរប្រកាសជាទៅជាដែលចូលទៅនឹងគឺបរទេសគេឲ្យហ៊ុនសែនសម្លាប់ខ្មែរតទៀតទេគឺប្រកាសជាគេចូលទៅដើម្បីគេនឹងដោះស្រាយរំលាយហ៊ុនសែននឹងចេញគេអត់ឲ្យយើងបង្កើតជាពលពតទី2ជាទេបាទសំណួរឲ្យ war zone ដែលយើងភ័យបំផុតនឹងគឺយួនឲ្យចិនចាព្រោះថា war zone នឹងឲ្យបានរង្គើពេញគ្រប់អន្តរជាតិហ្នឹងបាទបានអញ្ចឹងឲ្យបានអន្តរជាតិនឹងនឹងបងមានប្រសាសន៍ចឹងគេចង់ទប់ war zone ចិននឹងយួននៅនៅស្រុកខ្មែរហ្នឹងឲ្យបានហ្នឹងគឺគេត្រូវតែទប់ពីឥឡូវណាទៅពីឥឡូវកុំឲ្យកើតតន់កើតតន់យ៉ាប់ហើយប្រវត្តិដោះស្រាយណាដូច្នេះគេត្រូវទប់ឲ្យគេដឹងគឺនេះប្រទេសខ្មែរនឹងមកបាទហើយទី3គឺចុងក្រោយហ្នឹងតើខ្មែរមានភារកាអភិរកិច្ចទៅធ្វើម៉េចយើងថាតើយើងត្រូវធ្វើដូចចិនហុងកុងឬអត់គឺយើងធ្វើអត់ខុសពីចិនហុងកុងទេពេលលោកប្រធានទៅបងប្អូនអញ្ជើញមករាប់សែនរាប់លានមកគឺស្រេចដូចចិនហុងកុងចាព្រោះយើងតស៊ូមតិយើងអត់មានប្រើអាវុធទេយើងតស៊ូមតិដើម្បីសុំសេរីភាពយុត្តិធម៌ហើយនឹងពលរដ្ឋភាពទឹកដីហើយនឹងរឿងឌីម៉ូក្រាស៊ីនោះគឺគឺប្រជាធិបតេយ្យតែប៉ុណ្្នឹងទេដកលែងលោកប្រធានគឹមសខាអានឹងបងប្អូនដឹងហើយខ្ញុំសូមបញ្ជាក់ទៀតមានពីសួរខ្ញុំប្រឹកមិញថាចុះថាដកលែងប៉ុណ្្នឹងវាមិនគ្រប់ទេទៅបង្កើតបោះឆ្នោតត្រូវឲ្យគណៈបកសង្គ្រោះជាតិមានដំណើរការឡើងវិញឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិអត់មានទុបពីនេះឲ្យនឹងឲ្យរាជធានីឃុំសង្កាត់នឹង5,700អ្នកឲ្យមកវិញបាទអានឹងគឺត្រូវហើយសំណួរនឹងដែលយើងចង់បានដោះលែងលោកកឹមសុខាគឺទាំងអស់នឹងបោកចូលនេះទាំងអស់ព្រោះឥឡូវលោកហ៊ុនសែននឹងគេចោទហ៊ុនសែនខ្លួនឯងនឹងគេចោទគេឲ្យតឡាគេចោទថាលោកកឹមសុខាក្បត់ជាតិហើយលោកកឹមសុខាជាប្រធានគណៈបកសង្គមជាតិព្រោះបើថាប្រធានក្បត់ជាតិហើយគឺអានឹងច្បាប់ស្រុកខ្មែរដែលតឡាការហ៊ុនសែនបង្កើតនឹងគឺគេរំលាយគណៈបកនឹងចោលបាទអូតូម៉ាទិកហើយបើសិនជាហ៊ុនសែនអើយគណៈបកសង្គ្រោះជាតិលែងលោកកឹមសុខាគឺទាំងអស់នឹងបានលែងថាដែលហ៊ុនសែនចោទទាំងអស់លួចកៅអីគេលួចអីហ្នឹងគឺរលាយអស់ហើយបាននេះលោកកឹមសុខាអត់ក្បត់ជាតិទេបាននេះអត់ក្បត់ជាតិត្រូវទៅឲ្យតំណាងរាស្ត្រ118នាក់ឲ្យលោកសំរងស៊ីលោកអីហ្នឹងត្រឡប់ចូលស្រុកវិញហើយត្រូវបកលកៅអីស្អីឲ្យឃុំសង្កាត់អីឡើងវិញហើយជាពិសេសត្រូវរៀបចំការបោះឆ្នោតឲ្យលក្ខណៈអន្តរជាតិដោយយើងធ្វើនៅក្រុងប៉ារីសឆ្នាំ1993បោះនៅស្រុកខ្មែរអញ្ចឹងណាដែលរណរិទ្ធជាប់នោះបាទអាហ្នឹងគឺអញ្ចឹងគឺថាអញ្ចឹងឲ្យបើហ៊ុនសែនវាអត់ព្រមរំដោះលែងសង្គមសកលតែដោះលែងសង្គមការគឺវាជាប់វាចោលវានេះវាត្រូវដោះលែងគឺអ្នកទាំងអស់ដែលមានរឿងទាំងអស់គឺរួចខ្លួនអាហ្នឹងឯងរឿងធំរបស់ហ៊ុនសែនដែលវាអត់ដោះលែងលោកកឹមសុខាបាទហើយនឹងទាំងអស់ហើយដែលខ្ញុំសូមឆ្លើយឥឡូវខ្ញុំចុងក្រោយខ្ញុំនិយាយថាសាររបស់ហ៊ុនសែនទៅប្រជាដែលបាតកោនៅប្រទេសហុងកុងបាទនៅគេសួរមួយទៀតសិនលោកអង្គការអ្នកបម្រើគុណធម៌គេថាតើនៅពេលហ៊ុនសែនរំលាយកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារដែលប្រទេសជាម្ចាស់ហត្ថលេខាលើកលែងហ៊ុនសែនអញ្ញាព្រមព្រៀង23ដុល្លារប្រទេសដែលជាម្ចាស់ហត្ថលេខាលើកលែងហ៊ុនសែនដែរឬទេលោកពូព្រោះហ៊ុនសែនឲ្យចិនយួនជាកងតបអញ្ចឹងឲ្យចិនយួនមកបំផ្លាញអញ្ចឹងណាគេចង់សួរអញ្ចឹងបើតសេវាអត់ច្បាស់គេចង់សួរថា
តើគ្រប់ទាំងប្រទេសហត្ថលេខីហ្នឹងអត់ឲនឲ្យហ៊ុនសែនដែរឬអត់បើហ៊ុនសែនបានរំលាយលទ្ធិជាធិបតីស្អីនឹងសន្ធិសញ្ញា23តុល្លារ1991ហ្នឹងមានន័យចឹងចា៎បាទបាទអរគុណសំណួរល្អខ្ញុំឆ្លើយបន្តិចចុះបងប្អូនគួយដឹងហើយថាហ៊ុនសែនលុបលែងនឹងលុបចោលនឹងលុបចោលតែហ៊ុនសែនទេបាទប្រទេសហត្ថលេខាទាំងអស់ជាពិសេសមហាអំណាចទាំង5ហ្នឹងណានៅពិភពលោកបងប្អូនដឹងណាអាមេរិកកាំងរុស្ស៊ីចិនយើងថាចិននិងរុស្ស៊ីដកចេញបើយើងមានអាមេរិកកាំងតបាទដូច្នេះគាត់លោកតាគាត់ទៅប៉ុន្តែគេអត់ទេតែគេទៅនឹងគឺគេឲ្យបោះឆ្នោតឡើងវិញគេចូលអាច្បាប់អង្គការសហជាតិមកនឹងអញ្ចឹងឲ្យបានហ៊ុនសែនដូចខ្ញុំនិយាយដែរមិនព្រមដោះលែងលោកកឹមសុខារឿងនឹងទាំងអស់នឹងតើហ៊ានដោះលែងគឺទាំងអស់គឺ free ឡើងវិញទាំងអស់អត់ទៅរួចទេអញ្ចឹងឲ្យបើហ៊ុនសែនអត់ព្រមទេហើយបើហ៊ុនសែនអត់ព្រមនឹងពេលនឹងគឺ EBA បិទ GSP ផ្កាបើគេគេដកចេញហើយនឹងEBA គេដកចេញអានឹងគឺកម្ពុជាវេទនីវេទនីទៅបីហ៊ុនសែនអួតអមិញគឺវេទនីដែរហើយចិនពេលហ្នឹងគឺវាសក្រោបយកហើយគឺយើងដឹងតែយើងអស់អាហ្នឹងហើយជាបានលុយឲ្យសងវាជាពាក់វាប្រហែលជាចង់បាទនគរខ្មែរសងបានផងហ្នឹងដូច្នេះទៅមានលុយណាសងវាដូច្នេះអាហ្នឹងហើយតែចិនវាលេងអាពេលហ្នឹងគឺថាអ្នករត់ចូលត្រប់ហ្នឹងអូជួបបងខ្ញុំប៉ះដៃសុំទោសបាទណ៎ខ្ញុំប៉ះដៃដូច្នេះសុំទោសហើយអញ្ចឹងខ្ញុំឆ្លើយទៅគួយអញ្ចឹងទៅអត់បានចដាច់ខានហើយគេអត់ធ្វើអីហ៊ុនសែនទេគេចង់ទុកហ៊ុនសែនដើម្បីហ៊ុនសែនយល់ហើយចរចាដល់ក្នុងរឿងការធ្វើបោះឆ្នោតជាមួយអង្គការសហប្រជាជាតិជាមួយ EBA ជាមួយស្អីនឹងទាំងអស់ទៅព្រោះអាហ្នឹងគឺភ្ជាប់នៅ EBA ភ្ជាប់នៅ GSP គឺបណ្ដឯងចង់បានទទួលតទេបាច់បងពុនតាក់ឲ្យគេលក់របស់វិសុខខ្មែរទាំងកទាំងអីទាំងអស់បូកទៅប្រហែល8បិលយ៉ាង8បិលយ៉ាងមួយឆ្នាំហ្នឹង8,000,000,000ណូយ៉ាណូណូ8,000,000,000លានដុល្លារហ្នឹងដែលគេឲ្យហ្នឹងណា8,000,000លានឬក៏8យ៉ា I think it 8,000យ៉ា8,000,000លានដែលគេឲ្យហ្នឹងណាបើយើងណូណូ8មិនមែន8,000,000លានទេបន្តចេញសុខខ្មែរវាអើចិត្ត1000លានបាទចិត្ត1000លានដូច្នេះចិត្ត1000លានដែលគេឲ្យគឺគេភ្ជាប់ប៉ុណ្្នឹងឯងលទ្ធិប្រជាធិបតេយ្យហើយនឹងសេរីភាពហ្នឹងឯងគឺហ៊ុនសែនអត់យល់អាមិញប្រជាធិបតេយ្យគាត់នៅតែនិយាយតែខ្លួនគាត់ជាអ្នកកាន់ប្រជាធិបតេយ្យគ្រប់សិទ្ធិមនុស្សគាត់មិននិយាយសុំមនុស្សព្រោះឥឡូវគាត់លុបអាច្បាប់សិទ្ធិមនុស្សហ្នឹងឯងអត់ឲ្យមានទេហើយគាត់លុបក៏លុបបន់សិទ្ធិមនុស្សឯងដែលយើងធ្វើសិទ្ធិមនុស្សណាអត់ឲ្យមានទេគាត់ហើយនឹងគាត់លុបបន23ដុល្លារហ្នឹងគាត់លុបចោលដែរអត់ឲ្យមានទេបងប្អូនដឹងតើបងប្អូនតបគ្រប់គ្នាហ្នឹងដូច្នេះអាហ្នឹងឯងហ៊ុនសែនភ័យបារម្ភហ្នឹងឯងបាទខ្ញុំឆ្លើយប៉ុណ្្នឹងចុះហើយនឹងមុនទៅទៀតខ្ញុំសូមនិយាយពីរឿងដានត្រុំគាត់នឹងអញ្ជើញទៅស្រុកចិនឥឡូវគាត់មកពី vacation ហើយគាត់អញ្ជើញមកគាត់មកវិញហើយគាត់នឹងទៅចិនទៅជួបចិនហុងកុងជួបចិនមេដឹកនាំចិននេះរូបគាត់និយាយថ្ងៃហ្នឹងថ្ងៃខ្ញុំទៅមើលម៉ោងនេះម៉ោង 4:30 ល្ងាចពឹងមិញនេះនេះឃើញទេគាត់ទៅចុះកពហគាត់មកពី vacation ហ្នឹងបងប្អូនឃើញចំណងជើងហើយគឺថាឃើញថាត្រុំ speak and recession fear Chinese trade war ហ្នឹងបងប្អូនឃើញទេនឹងងង4ជាងណាគាត់និយាយនឹង CNN ដូច្នេះបងប្អូនឃើញ CNN ប៉ុណ្ណាណី CNN ហ្នឹងបាទនេះ CNN អាមេរិកបាទដូច្នេះអាហ្នឹងឯងគាត់អញ្ជើញទៅស្រុកចិនដោយសាររឿងចិនហុងកុងជារឿងធំគាត់ទៅចែកពីរឿងហ្នឹងហើយគាត់ថាសង្ឃឹមថាមេដឹកនាំចិនកុម្មុយនីសដែលចាប់ដៃមួយហ៊ុនសែនបងប្អូនស្គាល់ហើយនឹងព្រមទទួលទាំងអស់ពីព្រោះរឿងដែលចិនត្រូវបងតាក់អាមេរិកកាំងដែលដានត្រង់គាត់និយាយពីរឿងតាក់ហ្នឹងវាធ្ងន់ណាស់ដូចខ្ញុំនិយាយរាល់ដង 25% ក្នុងលុយ
3000 liên đô la របស់ដែលចេញនាំអាមេរិកចេញចូលអាមេរិកហ្នឹងគឺចំនួន3000លានដុល្លារមួយឆ្នាំ3000លានដុល្លារ300000លានដុល្លារ300000លានដុល្លារមួយឆ្នាំដូច្នេះបើយើងគិតជា 25% គឺសម្បើណាស់បងប្អូនដូច្នេះវាគួរឲ្យចឹងហើយចិនគេសុកចិត្តសុកចិត្តហើយលោកប្រធានាធិបតីចិនហ្នឹងក៏ខលមកជួបដាណាត្រុំហ្នឹងថាឲ្យដាណាត្រុំចុះទៅចរចាដាណាត្រុំក៏នឹងទៅចុះចរចាឬក៏ចរចាកន្លែងណាខ្ញុំមិនដឹងទេគាត់មិនទាន់និយាយប៉ុន្តែគាត់ប្រាប់ពួកកសែតឲ្យតែគាត់ចុះកប៉ាល់ហោះល្ងាចម៉ោង4នៅអាមេរិកហ្នឹងថ្ងៃហ្នឹងថ្ងៃ18ហ្នឹងគឺគាត់បានប្រាប់ហើយតែគាត់នឹងនិយាយរឿងដែរTrade War ឬ China Trade War ហ្នឹងសង្គ្រាមពាណិជ្ជកម្មជាមួយចិនហ្នឹងបាទដូច្នេះគាត់នឹងទៅនិយាយដូច្នេះបងប្អូនសង្ឃឹមថាការនិយាយនឹងតាមខ្ញុំដឹងព័ត៌មានខ្ញុំដឹងគឺនិយាយពីរឿងតាក់ហ្នឹងឯងព្រោះចិនពុំអាចបងតាក់ប៉ុណ្ណឹងបានទេតើដល់ត្រុំឲ្យអីទៅវិញដើម្បីឲ្យសុំឲ្យចិនធ្វើអីខ្លះដើម្បីកុំឲ្យបងតាក់ហ្នឹងគឺទី1គឺចិនត្រូវតែឲ្យក្រុងហុងកុងប្រទេសហុងកុងហ្នឹងទៅជាប្រទេសសេរីដូចពីមុនអញ្ចឹងពួកហុងកុង5ឆ្នាំទៀតចិនយកមែនតើហើយពួកអង់គ្លេសអាណានិគមហុងកុងហើយពី10ឆ្នាំមុនហ្នឹង5 10ឆ្នាំមុនឬក៏25ឆ្នាំមុនហ្នឹងអង់គ្លេសហ្នឹងបានប្រគល់ដីហុងកុងទៅឲ្យចិនប៉ុន្តែមានលក្ខខណ្ឌថាអ្នកឯងពុំអាចយកឡើយទេទើបតើចប់ពី30ឆ្នាំទៀតបានអ្នកឯងទទួលឥឡូវហ្នឹងចិនហុងកុងហ្នឹងនៅតែ5ឆ្នាំទៀតទេនៅ5ឆ្នាំទៀតទេគឺហុងកុងហ្នឹងបើមិនតស៊ូដើម្បីទប់ប្រទេសហ្នឹងឲ្យទៅជាដីហុងកុងហ្នឹងជាប្រទេសសេរីភាពប្រជាធិបតេយ្យហ្នឹងគឺចិនយកឲ្យ5ឆ្នាំទៀតដូច្នេះដើម្បីនឹងដោះស្រាយរឿងហ្នឹងគឺចិនវាយករឿងហ្នឹងមកឲ្យដល់ណាត្រុំយើងជឿជាក់គាត់នឹងកាត់តាក់គាត់នឹងបន្ថយតាក់មកវិញគាត់ឲ្យចិន 5% ដូច្នេះគាត់យក20 25អីគាត់ដកមកជា 20% វិញទៅក៏វាធូរដែរសម្បើមណា5,500,000លានដុល្លារអាមេរិកកាំងមួយឆ្នាំគឺសម្បើមណាវាខុសគ្នា25មក 20% គឺ5 10% វាថោកសម្បើមណាគាត់ចិញ្ចឹមនឹងចំណេញវាអារឿងនឹងគឺវាតាក់ទងនឹងរឿងហ៊ុនសែនដូច្នេះវាជាប់ទៅរឿងហ៊ុនសែនទៀតហើយដូច្នេះដល់នៅត្រង់ប្រកាសទៅនិយាយរឿងខ្មែរហ្នឹងហើយគឺច្បាស់ហើយច្បាស់ជាលើកយករឿងហ៊ុនសែនហ្នឹងមកនិយាយហើយដូច្នេះតែឯងត្រូវធ្វើមិនឲ្យស្រុកខ្មែរហ្នឹងបានទៅជាប្រទេសប្រជាធិបតេយ្យអញ្ចឹងទៅដូច្នេះកុំឲ្យអស់លុយជាមួយហ៊ុនសែនហ្នឹងតទៅទៀតអីអញ្ចឹងទៅអាហ្នឹងបើចិនចង់ឲ្យដល់ត្រង់ហ្នឹងបញ្ចុះរឿងអា trade war ហ្នឹងគឺពាណិជ្ជកម្មហ្នឹងឯងហិរញ្ញិកពាណិជ្ជកម្មហ្នឹងឯងដូច្នេះបើចិនចង់បានតម្លៃចុះនឹងខ្លួនប្រមាណភេបានឥឡូវចាប់ភេហើយភេទៅវាអស់លុយច្រើនណាព្រោះចិនដឹករបស់មករាល់ថ្ងៃឥឡូវភេទៅភ័យហើយវាអស់សម្បើមណាភេអតៈដែលអាមេរិកកាំងដល់ត្រុំឲ្យបងនឹងវាអស់សម្បើមទៅភ័យបើសុខចិត្តចរចាជាមួយដល់ដល់ត្រុំពីរឿងtrade war ហ្នឹងគឺពាណិជ្ជកម្មសកម្មភាពពាណិជ្ជកម្មដែលយើងនឹងចិនអាមេរិកកាំងហ្នឹងវាសុខចិត្តសុខចិត្តគឺយើងចំណេញសម្បើមណាក្រុមប្រជាពលរដ្ឋខ្មែរគឺហុងកុងក៏គ្នាសប្បាយចិត្តប្រជាពលរដ្ឋក៏គ្នាខ្មែរដែលទទួលធ្វើដោយហុងកុងហ្នឹងក៏សប្បាយចិត្តដែរបាទនឹងបានទទួលស្អីមួយពីរឿង trade war between America ហើយនឹងចិនបាទដូច្នេះបងប្អូនយល់ហើយហើយសារលោកហ៊ុនសែនអ្នកខ្ញុំជម្រាបគឺខ្ញុំហ៊ួសចិត្តរឿងសារហ្នឹងបងប្អូនខ្ញុំជម្រាបត្រង់ហ៊ួសចិត្តព្រោះសារនឹងគាត់សាររបស់ហ៊ុនសែននឹងគឺឲ្យធ្វើយើងខ្មែរខ្មែរនឹងចុកឈាមនឹងជំរាបត្រង់ខ្ញុំនឹងរៀបសារនឹងហើយខ្ញុំនឹងជំរាបបងប្អូនខ្ញុំបានសរសេររឿងនឹងទៅប្រាប់ពិភពលោកហើយនេះខ្ញុំមកឃើញសារខ្ញុំទៅសេហើយក៏ខ្ញុំបានផុសខ្ញុំឡើងនៅកំជួររឿងខ្ញុំអត់ចូលដូច្នេះខ្ញុំក៏ជំរាបសារនឹងគឺហ៊ុនសែនផ្ញើទៅអ្នកបាតកោនៅប្រទេសចិនទាំងអស់នឹងថ្មីថ្មីនេះប្រហែលថ្ងៃមុននេះទៅជប៉ុនហ្នឹងទៅជប៉ុន No ទៅជប៉ុនហ្នឹងគឺផ្ញើទៅបាតកោបាទមែនទេបង
ខ្ញើទៅបាតុករនៅស្រុកហុងកុងប្រទេសហុងកុងចាបាទប្រទេសហុងកុងហ្នឹងគឺគាត់ខំខំដាមខំដាមហ្នឹងគឺថាដាក់ទោសដែលហុងកុងធ្វើអឺអខំដាមបាទបាទកងដិនគាត់កងដិនប្រជាជនបាតុករនៅហុងកុងហ្នឹងថាធ្វើអញ្ចឹងគឺខុសច្បាប់ខុសលទ្ធិប្រជាធិបតេយ្យរបស់គាត់ខុសអីទាំងអស់គឺពួកហ្នឹងត្រូវទទួលខុសត្រូវព្រោះយើងដឹងហើយចិនគេចង់ដាក់តបមកហើយលើកបញ្ជូនតបគេមកដល់ទល់ដែនក៏កំញោញគាត់ហ៊ានព្រោះអាមេរិកកាំងថាហ៊ានគឺចប់រឿងអាសេដ្ឋកិច្ចនឹងអត់ដកទេចប់អញ្ចឹងហើយបានទប់តបចិននឹងនៅទល់ដែនហុងកុងហើយចិនដីគោកទប់សិនមកចរចាមួយអាមេរិកកាំងបាទអានឹងរបៀបកុំមុនីគេធ្វើអញ្ចឹងហើយកាលណាវាចាញ់ទៅវាមើលអត់ផ្លូវទេមានរឿងចរចាហ្នឹងហើយអានឹងចឹងរួចគិតថាហ៊ុនបាទអង្គការគាត់ផ្សាយខ្លាច់ខ្មែរយើងធ្វើចឹងដែរបាទដូចនេះខ្មែរយើងគេនឹងធ្វើដូចគ្នាបាទដូចនេះបងប្អូនអារឿងទាំងអស់ហ្នឹងគឺវាតាក់ទងស្រុកខ្មែរសម្បងណាគឺថាហ៊ុនសែនដូចគ្នាអញ្ចឹងបើពេលហ្នឹងអស់ផ្លូវហើយគឺហ៊ុនសែនមកចរចាមួយ EBA ចរចាជាមួយអីធ្វើតាមគេបោះឆ្នោតអីឡើងវិញអីអញ្ចឹងទៅណាអីអញ្ចឹងទៅអានឹងជាល្អសម្រាប់ប្រជាពលរដ្ឋខ្មែរដែលយើងគួរតែនេះហើយខ្ញុំបានដាក់ Twitter ខ្ញុំទៅខាងក្រសួងការបរទេសអាមេរិកកាំងហើយទៅដល់ឲ្យក្រុមផ្ទាល់ប្រាប់ពីរឿងស្រុកខ្មែរអស់ហើយហើយខ្ញុំនឹងយក Twitter ខ្ញុំស្អែកខ្ញុំនឹងទៅសេបើស្អែកខ្ញុំទៅជួបតំណាងរាជអាមេរិកកាំងខ្លះដែរហ្នឹងខ្ញុំនឹងឆ្លៀតពេលប្រលឹមឡើងហ្នឹងនឹងទៅសេទៅដល់នៅក្រុមពីរឿងដែរហ៊ុនសែនរូស៊ីមីក្រូហេរ៉ាញិកនេះជាមួយនឹងអ៊ីស្លាមិកហ្វាយណិនអានឹងខ្ញុំសូមជម្រាបខ្ញុំជាកូនខ្មែរខ្ញុំពុំអាចបណ្តោយឲ្យប្រទេសខ្ញុំធ្លាក់ទៅខ្ញុំចិនខ្ញុំយួនបានទេឲ្យដូចជាបងប្អូនទាំងអស់គ្នាយើងមើលអត់ទេយើងសុខចិត្តស្លាប់ហើយបើសិនជាគេចង់មកធ្វើបាបខ្ញុំអានឹងធ្វើទៅខ្ញុំអត់ខ្លាចទេពីព្រោះខ្ញុំបូជាជីវិតសម្រាប់ប្រទេសហើយខ្ញុំជាកូនខ្មែរទាំងអស់គ្នាទាំងលោកប្រធានក្តីបងស្រីក្តីហើយគណៈបក្សសង្គ្រោះជាតិយើងទាំងអស់នោះខ្ញុំថា 100% គឺយើងបូជាជីវិតប្រទេសជាតិយើងហើយដើម្បីរំដោះប្រទេសជាតិយើងដូច្នេះខ្ញុំសូមជម្រាបបងប្អូនថាយើងអត់ស្ដាយទេពីព្រោះនេះខ្ញុំប្រឆាំងជាមួយនឹងពួកអ៊ីស្លាមិកខ្ញុំតសេងទាំងអស់នោះគឺចូលទៅដល់នៅក្រុមទាំងអស់គឺចូលទៅគឺប្រឆាំងនឹងអ៊ីស្លាមិកអ៊ីស្លាមិកវាខ្លាំងនៅអាមេរិកក៏មានពួកនឹងច្រើនណាស់បាទច្រើនហើយវាប្រឡំខ្លួនបើវាអត់ហ៊ានធ្វើអីអាមេរិកកាំងកើទេប៉ុន្តែយើងកំភ្លេច9/11ចឹង September 9/11ហ្នឹងឆ្នាំ2001ហ្នឹងគឺវាបុកពីអីទាំងអស់វាជួយវាមាននៅក្នុងអាមេរិកហ្នឹងដូច្នេះអ្វីដែលខ្ញុំធ្វើខ្ញុំតែងតែប្រចាំហើយខ្ញុំតែងតែពមៀនឲ្យពួកអាមេរិកកាំងនឹងជួយការពារជីវិតខ្ញុំផងមុនពួកខ្ញុំចង់ចុះទៅស្រុកខ្មែរសិនអានឹងខ្ញុំស្លាប់ចុះនៅដីខ្ញុំខ្ញុំមិនខ្លាចទេបើខ្ញុំមិនអោយមិនអោយពួកនឹងមកសម្លាប់ខ្ញុំនៅអាមេរិកអត់ប្រយោជន៍ទេបាទដូច្នេះខ្ញុំជម្រាបអញ្ចឹងហើយខ្ញុំអត់ចង់ឲ្យគ្រួសារខ្ញុំដឹងទេគ្រួសារខ្ញុំដឹងគាត់បារម្ភគាត់ភ័យដូច្នេះខ្ញុំនិយាយនេះនិយាយត្រង់បងប្អូនហើយមុនបញ្ចប់នឹងខ្ញុំនិយាយរឿងសាររបស់ហ៊ុនសែនហ្នឹងគឺអស្ចារ្យបាននៃបញ្ជាក់ថាហ៊ុនសែននឹងគាត់កងដាមគាត់ទៅកលទោសប្រទេសហុងកុងចិនក៏បាតកម្មនៅហុងកុងនឹងគឺគាត់បញ្ជាក់ថាគាត់នឹងជាមេឃាតករមេឃាតករណាគាត់គិតទៅសម្លាប់មនុស្សអានឹងឯងមេឃាតករគេអត់គិតជីវិតមនុស្សទេដូច្នេះហ៊ុនសែនជាមេឃាតករឃើញទេមេឃាតករដូច្នេះយើងទុកគាត់បានទេបងប្អូនយើងត្រូវតែហ៊ានងើបឈរពេលលោកប្រធានជួយចូលទៅវិញត្រូវហ៊ានងើបឈរដោយប្រទេសចិនហុងកុងអញ្ចឹងបាទហើយមួយទៀតមុនបញ្ចប់យើងទៅជួបបងប្អូនទាំងអស់នឹងជឿជាក់ថាទៅជួបរដ្ឋធ្វើរ៉ាលីនៅសព្រឹទ្ធសភាសភាអាមេរិកកាំងដូច្នេះកាលណាបងប្អូនជឿទៅចូលបងប្អូនទៅឆែក background សភាព្រឹទ្ធសភានឹងតើគាត់មកពីគណៈបកណាអាមេរិកកាំងនឹងពួកហ្នឹងមានមកពីសភាព្រឹទ្ធសភាទាំងអស់នឹងគឺខ្លះមកពីឌីម៉ូក្រាតគឺគណៈបកប្រឆាំងនៅអាមេរិកកាំងសប្ដាហ៍ហើយខ្លះមកពី Republican គឺគណៈបកកាន់អំណាចនៅអាមេរិកកាំងសប្ដាហ៍បងប្អូនត្រូវមើល background គាត់ឆែក background បើគាត់មកពីគណៈបកប្រជាធិបតេយ្យគណៈបកប្រឆាំងនៅអាមេរិកនេះបងប្អូនកុំនិយាយពីរឿង
ដល់ណាត្រុំពីរឿងអីទៅជួគេក៏និយាយអីច្រើនពេកពួកហ្នឹងគេអត់ចូលចិត្តទេគេចូលចិត្តស្ដាប់ពីរឿងពាណិជ្ជកម្មអីទេអាហ្នឹងនិយាយអត់ទេគេនិយាយថាdemocracy សិទ្ធិមនុស្សអីចឹងទៅប្រជាធិបតេយ្យសិទ្ធិមនុស្សអីចឹងទៅព្រោះខាង democrat គេចូលចិត្តស្ដាប់ប្រជាធិបតេយ្យហើយនឹងសិទ្ធិមនុស្សហ្នឹងឯងវិញយើងថាដាណត្រុំអាហ្នឹងយើងនិយាយជួបពួកដាណត្រុំអាហ្នឹងនិយាយមួយបដិសកម្មល្អបងប្អូនព្រោះសប្ដាហ៍ដាណត្រុំគាត់គិតតែពីរឿងបដិសកម្មនេះគាត់គិតខ្លាំងណាស់ពីរឿងបដិសកម្មគាត់គិតប៉ុណ្ណឹងបដិសកម្មវាជាប់ទៅសិទ្ធិមនុស្សទាំងអស់ហ្នឹងប៉ុន្តែហើយគាត់គិតចោះល្អណាស់សម្រាប់ប្រទេសយើងនៅប្រទេសអាមេរិកកាំងហើយជាពិសេសសម្រាប់ខ្មែរនឹងក៏ដោយគឺល្អមែនទែនដូច្នេះយើងត្រូវតែឲ្យគាត់ជួបពួកនឹងគឺឆែក background នេះច្បាស់ចឹងណាកាលណាយើងទៅគេយើងអត់ឆែក background គេអានឹងគឺយើងនិយាយទៅខុសនិយាយយករឿងទៅនិយាយថាស្រុកខ្មែរអញ្ចឹងគឺអីអញ្ចឹងគឺខុសបើយើងនិយាយជួបពួកដេម៉ូក្រាតខ្ញុំ repeat ម្ដងទៀតសារទៀតជួបដេម៉ូក្រាតបាទប្រសិទ្ធិសភានឹងគាត់មកពីខាងបកប្រឆាំងគឺឌីម៉ូក្រាតនៅអាមេរិកហ្នឹងគឺនិយាយពីរឿងប្រជាធិបតេយ្យនិងសិទ្ធិមនុស្សបាទជួបប្រសិទ្ធិសភាហ្នឹងឆែក background ទៅថាគាត់មកជាគណៈបកកណ្ដាលអំណាចគឺ Republican ហ្នឹងកណ្ដាលអំណាចនៅអាមេរិកកាំងសប្ដាហ៍ហ្នឹងគឺនិយាយពីរឿងសៅឆៅសៅឆៃណាស៊ីរឿងតបចិនដាក់នៅស្រុកខ្មែរបង្កើតមូលដ្ឋានហើយនិយាយរឿងសន្តិកិច្ចគឺវាតាក់ទងសន្តិកិច្ចទាំងអស់អាហ្នឹងគឺអស្ចារ្យគឺបងប្អូនអញ្ចឹងទៅបងប្អូនអញ្ចឹងសូមមេត្តាតទៀតឲ្យខ្ញុំសូមមេត្តាមានប្រសាសន៍ដែលខ្ញុំជំរាបអញ្ចឹងឲ្យកុំភ្លេចព្រោះជាយើងទៅធ្វើតាមនេះទៅជួសភាព្រឹទ្ធសភាម្ដងទៀតដើម្បីបកគលញាត់ហើយខ្ញុំជំរាបគេឲ្យគេជួយបោះឆ្នោតអា HR 526ហ្នឹងរហ័សមុនលោកប្រធានចូលទៅវិញហ្នឹងគឺបោះអាឡោះជាពិសេសដាច់ខែហ្នឹងឲ្យបានដាច់ខែហ្នឹងគឺធ្វើម៉េចឲ្យញាត់យើងទាំងអស់បានហើយនឹងជូនសារគេដែលលោកប្រធានប្រកាសជាផ្លូវការហ្នឹងផ្លាស់ជាផ្លូវការហ្នឹងយកទៅជូនគេប៉ុន្តែសុំ copy ពីខាងគណៈបក្សសង្គមជាតិយើងមកដែលគាត់ឲ្យប៉ុន្តែសុំយកទៅជា copy យកទៅជាប្រិនអាមេរិកកាំងកុំយកខ្មែរទៅអាហ្នឹងគេមើលប្រហែលដូច្នេះយកជាអាមេរិកកាំងទៅគេមិនបាច់យកអ្នកបកប្រែទៀតភាសាគាត់នឹងគាត់ផ្ញើជា2មួយជាអាមេរិកមួយជាខ្មែរបាទដូច្នេះខ្ញុំបញ្ចប់ប៉ុណ្្នឹងចោះនៅបងឲ្យតើមានសំណួរទៀតខ្ញុំអរគុណនៅបងឲ្យខ្ញុំចាអរគុណណាស់ពេលវេលាយើងក៏វែងដែរលោកអង្គនក៏មានការហត់នឿយហើយខ្ញុំក៏អត់មានអីគួរឲ្យបន្តទៀតដែរព្រោះពួកអ្វីលោកអង្គនបាននិយាយច្បាស់ហើយហើយគាត់ថាដូចថាបើមានសំណួរខ្លះគឺសំណួរគេយល់ស្របជាមួយយើងប៉ុន្តែសំណួរលិចLike in Vanessa នេះគេនិយាយថាជំរាបសួរលោកបងកនយួនយាកង់ហាណូយវាសម្រាប់ខ្មែរហើយវារោគផ្លូវបំបត្តិបានចាស់ចោលដើម្បីក្តោបក្តាប់ណៅនឹងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះទៅបានចិនវានឹងប្រដៅច្បាប់កុម្មុយនីសយួនវាយួននឹងចិនមកខ្ញុំគិតទៅថាដូចជាវាស្មើគ្នាវាប្រហែលគ្នាមើលទៅដូចថាពួកនេះណាដំបងខ្ញុំបន្ថែមលើដំបងតិចចុះសុំទោសហើយគឺយួនហើយចិននឹងសង្គ្រាមវៀតណាមហ្នឹងដែរវាយកខ្មែរយើងនៅចូលខាងគណៈបកអនុចិនគណៈបកកុម្មុយនីសអនុចិនហ្នឹងគឺយួននឹងចិនហ្នឹងគឺគេអ្នកកម្មកម្មគេ finance គឺចិនហើយយួនហូជាមិញហ្នឹងអ្នកកម្មកម្មដូច្នេះបងប្អូនកុំភ្លេចថា2នាក់ហ្នឹងហើយដែលសម្លាប់ពីប្រទេសហ្នឹងហើយដែលសម្លាប់ខ្មែរពីព្រោះយើងដឹងក្នុងឆ្នាំ1979ហ៊ុនសែនហើយយួនហ្នឹងគឺគាត់ជាពិសេសយួនហើយចិនហ្នឹងគេដឹងច្បាស់ដើម្បីបើសិនជាយើងឲ្យឆ្នាំ80យើងត្រូវចូលឲ្យអង់គ្លេសនឹងចូលទៅរំដោះប្រទេសយើងជាមួយអាមេរិកកាំងទាំងអស់ហ្នឹងចេញពីពលពតប៉ុន្តែតែពួកហ្នឹងដឹងហើយបានគេបំបត្តិដានហ្នឹងណាដើម្បីកុំឲ្យដឹងថារឿងចិនយួនហ្នឹងគឺអ្នកសម្លាប់ខ្មែរហើយពលពតក៏នៅក្នុងហ្នឹងដែរប៉ុន្តែចិននឹងយួនហ្នឹងចិនអ្នក finance ជួយលុយឲ្យយួនទៅចូលតបមកដើម្បីជួយចងដៃជាមួយពលពតសម្លាប់ខ្មែរអាហ្នឹងចឹង
ព្រោះរឿងទាំងអស់ហ្នឹងខ្ញុំឆ្លើយប៉ុណ្ណឹងយល់ហើយគឺយើងដឹងទាំងអស់នៅពិភពលោកខ្ញុំមកអាមេរិកយូរហើយតាំងពី75គឺខ្ញុំតាមរឿងហ្នឹងខ្ញុំជាអ្នកនយោបាយមួយប៉ុន្តែឯកាលហ្នឹងខ្ញុំនៅក្មេងខ្ញុំអាយុប្រហែល25 26ហ្នឹងដូច្នេះខ្ញុំតាមទាំងអស់រឿងទាំងអស់ហ្នឹងដូច្នេះបើអញ្ចឹងហើយបងប្អូនដែលសួរហ្នឹងល្អណាស់គឺពួកហ្នឹងបំបត្តិផុសតាំងប៉ុន្តែបំបត្តិអាមេរិកអញ្ចឹងហើយបានគេសាកហ៊ុនសែនហ្នឹងបងប្អូន40ឆ្នាំហើយគេយកហ៊ុនសែនមកសាកពួកគេដឹងថាហ៊ុនសែនជាកម្មាភិបាលរបស់ខ្មែរក្រហមរបស់ប៉ុលពតដូច្នេះគេចង់យកមកសាកតើហ៊ុនសែនហ្នឹងកែទេបាទគឺដល់គេសាក40ឆ្នាំហើយអត់កែទេបានគេដឹងថាហ៊ុនសែនហ្នឹងគឺនៅដដែលកំណត់កុម្មុយនីសកំណត់ផ្ដាច់ការកំណត់សម្លាប់ប្រជាពលរដ្ឋឯងគឺនៅដដែលអត់មានឈប់អត់មានឈរដូច្នេះគេកែលែងកើតហើយអញ្ចឹងហើយបានគេចាប់ផ្ដាច់អវ័យអវ័យគេមិនមែនផ្ដាច់សម្លាប់កម្មករពលករខ្មែរទេបងប្អូនផ្ដាច់ពីហ៊ុនសែនដើម្បីកុំឲ្យហ៊ុនសែនហ្នឹងយកលុយគេហ្នឹងមកបន្តសម្លាប់ខ្មែរតទៅទៀតបាទហើយគុំយកលុយគេមកហៅចិននេះមកធ្វើស្អីស្អីយួនមកកាប់ព្រៃឈើចិនមកយករ៉ែអុយមកធ្វើវាលនាវាចំបាំងកំពង់ផែកំពង់អីដាក់តបដីហ្នឹងគឺគេដឹងអាហ្នឹងដូចនេះគេប្រឈប់ឲ្យចិនហ្នឹងរៀនឡៃថាឲ្យចិនហ្នឹងដឹងថាហ៊ុនសែនចិត្តអស់បុណ្យហើយអុយកាលណាចិនដឹងថាហ៊ុនសែនចិត្តអស់បុណ្យចិនរត់ចោលដោយពលពតចិនបងប្អូនអាហ្នឹងឯងលោកប្រធានស្ដីទីសំរងស៊ីគាត់ច្បាស់ណាគឺគាត់មានប្រសាសន៍ទាំងអស់ហ្នឹងឯងគឺគាត់ថាតាចិនដឹងហ៊ុនសែនពុតអញ្ចឹងហើយអត់ធ្វើអីដើម្បីប្រយោជន៍ដល់ចិនទៀតគឺចិនរត់ចោលបាទដូច្នេះខ្ញុំជម្រាបឲ្យឆ្លើយប៉ុណ្្នឹងចឹងបងអរគុណចាអរគុណចាអរគុណខ្ញុំអត់មានអីទៀតទេព្រោះពេលវេលាវែងហើយហើយលោកអង្គនបានបកស្រាយអស់ហើយចំណុចខាងខ្ញុំថាមិនតន់ចង់និយាយទេបើនិយាយទៅវាវែងហ្នឹងទៀតគ្រាន់តែខ្ញុំនិយាយដូចថាការពារមិនមែនការពារទេនិយាយស្រួលដូចថាវងខ្លះហ្នឹងចេះតែចាញ់មកខំហើយចេះតែភ័យព្រួយអីទៅចេះតែមកខំជើងខំដៃអីទៅខំជាងខំអីចឹងទៅណាបើខ្ញុំអត់ចង់និយាយទេទុកឲ្យគេបន្តបន្តិចទៀតសិនណាចាដូចជាវងសัตว์សមកសัตว์ឆ្កែសក់ហ៊ីងសក់សានអីចឹងណាគេចែកតែចាញ់មកដូចជាក្តៅកំហល់កំហាយដូចថាធ្វើអីវាមិនកើតហើយប្រហែលគេអួតខ្លួនគេថាបើគេមិនប្រុសគេមិនហៅថាឆ្កែទេគេចង់ប្រាប់ណាដូច្នេះវងអស់នោះបងប្អូនកុំឲ្យយកចិត្តទុកដាក់ទៅស្ដាប់តាំងសារដាហ្នឹងក៏អញ្ចឹងដែរគាត់ចូលគាត់រួមជាមួយគ្នាតែមួយវងសัตว์ដូចគ្នាហ្នឹងគេថាឆ្នាំណាក្របហ្នឹងហើយអញ្ចឹងខ្ញុំគាត់ផ្ដាំទៅវងអស់ហ្នឹងកំបាច់ខំប្រឹងអីវាអត់បានប្រយោជន៍ទេព្រោះលោកសំរៀងស៊ីគាត់ធ្វើដោយមានរិះគមត្រូលពេញទាំងប្រទេសអត់មានធ្វើដើរកជ្រែកកជ្រក់មកចប់មកលិចមកចប់ឲ្យកើតមកកចំជើងឆ្កែហ្នឹងទេគិតតែប្រទេសតែដឹងហើយទោះប្រឹងយ៉ាងណាក៏វាអត់ងើបមុខរួចដែរប្រឹងយ៉ាងណាក៏មិនអាចទប់ស្កាត់ប្រជារាស្ត្របានដែរកម្លាំងមហាជនបានដែរអញ្ចឹងឈប់បានក៏ឈប់ទៅខ្ញុំនិយាយល្អច្រើនដងហើយខ្ញុំថាឈប់បានក៏ឈប់ទៅឈប់ទៅវាអត់ប្រយោជន៍ទេចាអរជម្រាបសួរបងកនខ្ញុំយល់ខុសត្រូវពីបងទៅវិញជំរាបសួរបងកនខ្ញុំយល់ខុសត្រូវពីបងទៅវិញយល់ថាម៉េចចាគេយល់ខុសអានេះគាត់គាត់យល់ហើយបងគាត់តែគិតគិតខុសអូខេចាហើយអញ្ចឹងខ្ញុំសុំឆ្នាំពួកបងមិនថាព្រុសហ្នឹងបន្តិចចាយកល្អគេដឹងហើយថាពួកហ៊ីងសក្សាណៃហ្នឹងគឺជាសัตว์ឆ្កែហ្នឹងមែនហើយមិនបាច់ចាញ់មកព្រុសទៅគេដឹងដែរអញ្ចឹងណាហើយវាអត់ប្រយោជន៍ទេវានាំខ្មាស់គេណាអញ្ចឹងខ្ញុំមានប៉ុណ្ណឹងឯងចង់ក្រោយចាហើយខ្ញុំក៏សូមអរគុណដល់លោកអំកនហើយអរគុណដល់បងប្អូនទាំងអស់គ្នាកម្លាំងជាតិខ្មែរយើងមិនខុសពីចិនហុងកុងទេបងប្អូនគឺហ៊ុនសែនភ័យព្រួយហើយដែលទៅផ្ញើសារឲ្យចិនហុងកុងថាធ្វើខុសទៅអីហ្នឹងណាព្រោះហ៊ុនសែនខុបខិតជាមួយនឹងអ៊ីស្លាមិកហ្នឹងគឺសត្វពួកភេរវរៈកអញ្ចឹងណាតែអញ្ចឹងហ៊ុនសែនគាត់គិតឃើញថាគេដឹងរឿងគាត់គេខ្លាចគេបះបោដូចជាចិនហុងកុងអញ្ចឹងប៉ុន្តែខ្មែរមិនខុសទេខ្មែរប្រហែលលានអ្នកហ្នឹង3លានអ្នកច្រើនជាងចិនហុងកុងផងក៏មិនដឹងណាអញ្ចឹងយើងរួមសក់រួមទុកទាំងអស់គ្នាហើយយើងសាមគ្គីគ្នាយើងអត់ឲ្យហ៊ុនសែនកំតិចប្រទេសយើងដោយយកជនពាលយកជនអ៊ីស្លាមិកអីយកមកដោយការបង្កភេរវកម្មនៅក្នុងស្រុកយើងបានទេពេលហ្នឹងហើយពេលយើងទប់ស្កាត់អញ្ចឹងបានលោកសំរងស៊ីគាត់ដាក់ពេលវេលាទៅថ្ងៃ9វិច្ឆិកាហ្នឹងអញ្ចឹងខ្ញុំអរគុណទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូនប្រកបដោយ
សេចក្តីសុខទាំងអស់គ្នាជោគជ័យទាំងអស់គ្នារងចាំដំណើររូបរួមគ្នាជាមួយនឹងលោកប្រធានស្ដីទីមានសំរងស៊ីនិងពួកយើងនៅក្រៅប្រទេសចាខ្ញុំជរាបលាលោកអង្គអរគុណចាបាទខ្ញុំជំរាបលាជ័យយោខ្មែរអមតៈបាទជ័យយោបាទពីជ័យសូមជំរាបលាហើយសូមថ្វាយអង្គមប្រពអង្គទាំងអស់ពីចម្ងាយ